ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមានផលិតផលមួយប្រភេទចង់មកណែនាំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានស្គាល់ចានេះគឺជាប្រភេទស្រ ாய் ស្មុត spirulina ចាបាននិយាយពីស្រ ாய் ស្មុត spirulina ប្រហែលជាពុកម៉ែបងប្អូនទាំងអស់គ្នាបានស្គាល់ចាថាទាំងនៅស្រុកខ្មែរឬស្រុកគេកំពុងតែមានការពេញនិយមខ្លាំងនៃការប្រើប្រាស់ស្រ ாய் ស្មុត spirulina នេះចាសួរតាហេតុអីបានជាមានការគាំទ្រច្រើនម៉េចដោយសារតាទី1 spirulina នេះគឺវាជាប្រភេទអាហារបំពេញសុខភាពចឹងវាមានផលប៉ះពាល់កាន់តែហប់គឺកាន់តែល្អចាទី2វាផ្ដោតសំខាន់ទៅលើជំងឺទូទៅចាទី3វាមានតម្លៃសមរម្យខ្លាំងមែនទែនចាបើផ្ដោតទៅលើជំងឺមានច្រើនមុខដូចជាព្រឹកដងបាតក្កែះពោះវៀនឈឺស្រអែកស្លាក់ជើងឡើងឈាមលើសឈាមឡើងជាតិស្ករទឹកនោមផ្អែមទឹកនោមប្រៃអាឡែស៊ីច្រមុះដុសសាច់ដុំគិក៏ដូចជារោគស្ត្រីលំមាស់ទ្វារមាសធំក្លិនទ្វារមាសឈឺចុកចាប់ពេលមករដូវហ្នឹងក៏ spirulina អាចជួយបានដែរចាហើយនិយាយពីតម្លៃវិញគឺសមរម្យមែនទែនគឺឥឡូវនេះខាងរោងចក្រយើងមានការបញ្ចុះតម្លៃ 50% ពីមុន1គីឡូវា200ឥឡូវបញ្ចុះនៅសល់តែ1គីឡូ100ទេបើទិញ1គីឡូទៅគឺបាន8កំប៉ុងចាហើយមានការថែមពីលើនឹងច្រើនទៀតបើសិនជាបងពុកម៉ែបងប្អូនទាំងអស់គ្នាចង់ធ្វើជាតំណាងចែកចាយអាច inbox ចូលក្នុង page ឬក៏អាចផ្ញើសំណងតាមលេខទូរស័ព្ទនេះបានចា៎បានចាសសូមអរគុណ